បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាណាខ្ញុំចង់ក៏ពិតវាមានអីក៏ថាខ្ញុំចង់បង្ហាញបងប្អូនពាក្យពន់នឹងបង្កងណាពេលយប់វាចេញបាទវាចេញច្រើនតែពេលថ្ងៃបាទពេលថ្ងៃវាចូលក្នុងកំប៉ុងវិញកំប៉ុងដែលយើងដាក់នឹងពេលថ្ងៃវាចូលគ្រប់កំប៉ុងទាំងអស់អញ្ចឹងបង្កងពេលយប់ឡើងវាចេញរោស៊ីបាទហើយអាងនេះគឺអាងសម្រាប់បង្កាត់បាទបង្កាត់ឲ្យវាពងបាទនេះបងប្អូនយប់វាចេញច្រើនបងប្អូនវាចេញច្រើនបាទវាចេញច្រើនតែបើថ្ងៃបងប្អូនមើលចេញអត់ចេញទេនៅតែក្នុងផ្ទះរបស់វានឹងឯងតំបន់ខាងខ្ញុំនេះខ្ញុំគ្រាន់សង្កេតមើលខ្លួនខ្ញុំទេពាក់ព័ន្ធនឹងទឹក pH ហើយនឹងទឹករ៉ែវាល្អបាទល្អវាចំកដាលចំចំណុចកដាលអញ្ចឹងពាក់ព័ន្ធនឹងសម្បល់បកងវាពូខៀវល្អព្រោះទឹកខ្ញុំវាថ្លាដែរខ្ញុំអត់បានប្រើជាមួយនឹងកំបោអត់បានប្រើជាមួយនឹងសារធាតុរ៉ែអីបន្ថែមទៅលើទឹកហ្នឹងអត់មានទេទឹកហ្នឹងគឺបូមពីស្ទឹងមកគឺវាថ្លាអញ្ចឹងបណ្ដោយអរគុណច្រើនសម្រាប់បងប្អូនដែលចូលមើលហើយសូមបងប្អូនជួយសៀផងបាទបាទសូមបងប្អូនជួយសៀ account ខ្ញុំមកគេស្គាល់ច្រើនផងបងប្អូនបាទអរគុណច្រើនមែនទែនបងប្អូនដែលបានចូលមើលបាទប៉ុន្តែសូមបងប្អូនជួយស៊ីខ្ញុំម្នាក់មួយផងអរគុណគ្រប់គ្នាអរគុណខាងបងប្អូនថៃផងខ្ញុំអត់ចេះអានទេភាសាថៃប៉ុន្តែអរគុណអរគុណជាភាសាខ្មែរអរគុណថៃឡែនអរគុណច្រើនទាំងអស់គ្នាដែលបានជួយមើលពួររបស់បកងវាពួរតាមទឹកយើងពេលខ្លះបងប្អូនបើសិនជាទឹករបស់យើងពួរថ្លាល្អហើយពួរខៀវចង់និយាយថាពួរខៀវហ្នឹងមិនមែនខៀវទឹកទេចង់និយាយថាវាមើលទៅវាថ្លាល្អអាហ្នឹងសម្បល់បកងក៏វាស្អាតទៅតាមនឹងដែរបើសិនជាទឹកយើងល្អសម្បល់បកងរបស់យើងក៏វារៀងល្អអានេះខ្ញុំធ្លាប់ចិញ្ចឹមអាងខ្នោបាទខ្ញុំធ្លាប់ចិញ្ចឹមអាងខ្នោវាអញ្ចឹងមែនពូអាងខ្នោទឹកវាល្អ
អង្គរដែលខ្ញុំដាក់ដីទឹកវាល្អដល់ពេលវាល្អទៅសបល់បកងចេញមកវាពូរៀងពើពងមួនរៀងល្អល្អពូវាអត់ស្អាតណាចំណែកទឹកនេះខ្ញុំអត់បានដាក់ដីទេអាងអត់បានដាក់អត់បានដាក់ដីប៉ុន្តែពូវាល្អបាទចំណែកនេះមេពងបងប្អូនមេពងរបស់ខ្ញុំបាទនេះមេពងបាទមេពងយើងដាក់កត្រកបែបនឹងឯងអូអរគុណច្រើនហើយបងធីបាត់ដបងអរគុណបានចូលមើលជួយសៀខ្ញុំផងបាទនេះកូនតូចតូចបងប្អូននេះអានេះកូនតូចតូចហ៎ដូចចាយទឹកចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទបានច្រើនក៏អរគុណដែរអរគុណធំធំទាំងអស់គ្នាបាទបងប្អូនផងហានេះក្នុងចិត្តរបស់ខ្ញុំទេបាទត្រង់ថាសិនជាមានបងប្អូនណាពេលដែលខ្ញុំផុស
ផុសរូបទៅណាផុសរូបក៏ដោយផុសវីដេអូក៏ដោយឡាយក៏ដោយបើសិនជាមានយោបល់ជួយប្រាប់ខ្ញុំផងបើសិនជាមានយោបល់អ្នកដែលគាត់ចិញ្ចឹមមុនណាជួយប្រាប់ខ្ញុំផងកុំសួរផ្ចាញ់ខ្ញុំព្រោះខ្ញុំអត់ចេះទេអ្នកខ្លះខ្ញុំឃើញគាត់សួរតាម comment គាត់តែមានច្រើនទេមានម្នាក់ពីរអ្នកអីចឹងណាគាត់សួរផ្ចាញ់ខ្ញុំអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាវាមិនថាខឹងសំបាយគាត់ថាវាអន់ចិត្តតិចតួចគាត់ថាខ្ញុំក៏អត់អីពីខ្ញុំផងបើគិតទៅតែបើយើងចេះជួយគ្នាទៅវិញទៅមកអាហ្នឹងល្អតែគាត់សួរផ្ចាញ់ខ្ញុំអាហ្នឹងក៏ខ្ញុំក៏មិនថាអីព្រោះខ្ញុំអត់ចេះមែនតែមិនថាសុំចិត្តបងប្អូនទាំងអស់គ្នាបើសិនជាអត់យល់សួរខ្ញុំដូចខ្ញុំតែងតែប្រាប់ជាងឯងមុនជឿខ្ញុំយកទៅពិចារណាសិនហើយចាំជឿតាមក្រោយមិនខ្ញុំនិយាយគ្រប់យ៉ាងគឺសិតតែត្រូវទាំងអស់ទេបាទអ្នកខ្លះគាត់ចេះតែគាត់ធ្វើមកសួរខ្ញុំគាត់ចង់ដឹងក្បាច់គុណខ្ញុំអញ្ចឹងថាខ្ញុំខ្លាំងដល់កម្រិតណាតែខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាអត់ចេះទេសូម្បីតែបងប្អូនប្រជាកសិករបងប្អូនគាត់ខលសួរខ្ញុំហ្នឹងឬមួយក៏គាត់ខមមិនឬមួយក៏ឆាតវ៉យមកសួរខ្ញុំហ្នឹងក៏ខ្ញុំមុននឹងប្រាប់ក៏ខ្ញុំឆ្លើយមុនដែរថាបើសិនជាខុសឆ្គងអីសូមកុំប្រកាន់ហើយកុំទាន់អាលជឿខ្ញុំស្ដាប់ខ្ញុំហើយយកទៅធ្វើការពិចារណាព្រោះធម្មតាមនុស្សគេហៅមនុស្ស100នាក់កំណត់មិនមែនកំណត់1000ទេកំណត់អូមិនមែនកំណត់100កំណត់1000ណាកំណត់ម្នាក់ខុសគ្នាទាំងអស់អញ្ចឹងបងប្អូនណាដែលគាត់មានបទពិសោធន៍ល្អទៅគាត់ប្រាប់ទៅក៏ត្រូវប៉អញ្ចឹងទៅបងប្អូនណាដែលគាត់មិនសូវជាមានបទពិសោធន៍ដូចខ្ញុំអញ្ចឹងក៏អញ្ចឹងទៅតែសំខាន់បំផុតនោះយើងចេះជួយគ្នាខ្ញុំនិយាយមែនខ្ញុំមិនចេះថៃស្ដាប់ថៃបានទេប៉ុន្តែគាត់ថាខ្ញុំធ្លាប់ឲ្យប្អូនខ្ញុំសួរខាងថៃអីចោះមើលចុះពីឲ្យឃើញប្រជាពលរដ្ឋគេនិយាយរួមទៅនិយាយមាត់ឲ្យខ្លីគឺគេចេះជួយគ្នាគេអត់ឈ្នាននេះគ្នាទេគេអត់ឈ្នាននេះគ្នាទេចឹងនិយាយថាពាក្យថាឈ្នាននេះវាមានច្រើននៅខ្លះក៏គាត់ធម្មតាផ្នត់កំណត់ពេលខ្លះផ្នត់កំណត់របស់យើងអ្នកខ្លះគាត់ចូលចិត្តអូសុំទោសបងប្អូនឡាយដាច់មិញផ្នត់កំណត់យើងគេហៅអ្នកខ្លះកាត់ចូលចិត្តគេទីណាចង់និយាយថាឃើញគេធ្វើលើខ្លួនឯងតិចតួចទៅដូចជាមានអារម្មណ៍ថាមិនសប្បាយចិត្តសោះខ្លះក៏គាត់ជួយត្រេកអរយើងទៅអ្នកខ្លះក៏គាត់ខ្លួនឯងធ្វើយូរហើយវាមិនសូវបានផលទេចង់និយាយវាបានផលទេបានតិចតែពេលអ្នកក្រោយគេធ្វើនេះគេហៅលឿនដល់គេមានដើមទុនវាលឿនទៅដូចជាមានអារម្មណ៍ថាមិនសប្បាយចិត្តជាមួយគេសោះឃើញគេទៅមុនប៉ុន្តែថាពិតមែនទេទៅអាហ្នឹងបើយើងយកពេលទៅអង្គុយគិតថាខ្លួនឯងនឹងធ្វើយ៉ាងម៉េចដើម្បីឲ្យបានជោគជ័យដូចគេហើយលឿនដូចគេអាហ្នឹងល្អជាងតែពេលមកអង្គុយគិតឈ្នាននេះគ្នាផ្ចាញ់ផ្ចាលគ្នាខ្ញុំក៏មិនដឹងថាតែងតែនិយាយប្រាប់បងប្អូនឲ្យថាអត់មានបទពិសោធន៍អីទេនិយាយដែរនឹងដូចគេហៅណាថាមានបទពិសោធន៍អីធំដុំទេគាត់ថាអ្វីដែលឆ្លងកាត់ទៅយើងក៏ប្រាប់ទៅបងប្អូនប្រជាកសិករបន្តទៅអ្វីដែលយើងមិនចេះក៏យើងចេះតែស្រាវជ្រាវបន្តទៀតអញ្ចឹងណា
ហើយមានរឿងនិយាយច្រើនណាស់តែវាបញ្ហាសំខាន់សំខាន់ណាស់ហើយសម្រាប់បងប្អូនមិនបាច់ខ្លាចចិត្តខ្លាចថ្លើមទេនៅពេលដែលចង់ដឹងព័ត៌មានអីមួយពីកន្លែងចាំបកងមួយមួយណាបងប្អូនធ្វើការសាកសួរទៅខ្ញុំទទួលស្គាល់មែនតើបងប្អូនខ្លះគាត់សួរខ្ញុំគាត់មានអារម្មណ៍ថាខ្លាចចិត្តខ្ញុំខ្លាចរំខានខ្ញុំទទួលស្គាល់គាត់ខ្លាចចិត្តអញ្ចឹងខ្ញុំនឹកឃើញក៏ខ្ញុំចាប់ដើមដំបូងក៏ខ្ញុំខ្លាចចិត្តគេអញ្ចឹងដែរហើយបានគេរាក់ទាក់មកនិយាយថាពីសុបាយចិត្តអញ្ចឹងខ្ញុំចង់រំលឹកការគិតរបស់បងប្អូនកន្លែងតានឹងបន្តិចថាមិនបាច់ខ្លាចទេបងប្អូនចង់សួរគេបងប្អូនជឿតាមខ្ញុំឥឡូវខ្ញុំអោយជឿតាមខ្ញុំបណ្ដោយខ្ញុំបាននិយាយថាពិចារណាទេអោយជឿតាមខ្ញុំបណ្ដោយបើផ្ញើបោយទៅគេរយៈពេលតែ2ទៅ3ថ្ងៃគេអត់ឆ្លើយឬមួយក៏គេមើលហើយគេអត់ឆ្លើយហ៎អានឹងគេរឹកហើយអញ្ចឹងបងប្អូនអនឹងចោលទៅហើយទៅតាកតងកសិដ្ឋានថ្មីទៀតឥឡូវអ្នកលក់សម័យ79នៅអ្នកលក់សម័យ2020ទេអ្នកលក់សម័យឆ្នាំគូវីដ2គូវីដ19ណាហ្នឹងជំងឺគូវីដ19ណាហ្នឹងអ្នកលក់គេរាក់ទាក់សម្បើមហ៎តែបើអ្នកលក់ដែលគាត់ចង់និយាយថាអ្នកលក់ដែលគាត់មានអេរយាបត79ហ្នឹងនៅក្នុងខ្លួនហ្នឹងមិនបាច់ទៅអានេះបើនៅគាត់ទេវាអត់មានន័យអីផងពូអ្នកខ្លះខ្ញុំឃើញខ្ញុំឆ្លងកាត់ខ្លួនឯងដែរខ្ញុំនិយាយអស់បណ្ដោយយើងនិយាយរកគាត់មិនចង់និយាយជាមួយយើងអញ្ចឹងណាគាត់របៀបគាត់ស្អាងគាត់មានអតិជនច្រើនហើយតែចុងក្រោយបុគ្គលម្នាក់ហ្នឹងគាត់ប្រកាសជាបិទឆ្នាំងបាយខ្លួនឯងតែមានអ្នកបិទទេគាត់អ្នកបិទខ្លួនឯងដោយសារអីដោយសារតែគាត់ខ្លួនឯងនឹងឯងគាត់អត់ចេះឃីអតិជនរហូតដល់ពេលខ្លះគាត់ប្រើពាក្យថាខ្ញុំអត់បញ្ចេញឈ្មោះទេតែបងប្អូនអាចជួបអាចស្គាល់ថាឲ្យគេទៅអ្នកក្រៅខ្លះទៅខ្ញុំហត់ដល់ខ្ញុំខ្ជិលចង់បានច្រើនហ្នឹងណាដែលរស់ស៊ីហើយចង់បានអតិជនទៅគេមានតែចង់អតិជន100យើងបើទោះបីយើងលក់ឲ្យគេមិនទាន់ក៏ដោយក៏មិនចង់ឲ្យភ្ញៀវចេញក្រៅដែរបើសម្រាប់ខ្ញុំអ្នករស់ស៊ីដែរខ្ញុំមិនមែនរស់ស៊ីបកងទេប៉ុន្តែខ្ញុំរស់ស៊ីរបបផ្សេងទោះបីយើងធ្វើមិនទាន់ក៏ដោយក៏យើងនេះដែរក៏យើងចង់ឲ្យភ្ញៀវនឹងនៅចាំយើងដែរមានណាដេញភ្ញៀវឲ្យទៅគេទេតែនៅលក់នោះខ្ញុំមិនដឹងក៏គិតថាម៉េចដែរចង់បញ្ជាក់បងប្អូនថាបើសិនជាជួបអញ្ចឹងបងប្អូនមិនបាច់ទៅត្រូវទេបងប្អូនទៅរកកសិដ្ឋានផ្សេងទៀតព្រោះឥឡូវកសិដ្ឋានច្រើនណាស់បាទជឿតាមខ្ញុំបងប្អូនឲ្យខ្ញុំឲ្យជឿបណ្ដោយចង់និយាយថាបើជួបមួយម្ចាស់កសិដ្ឋានបែបហ្នឹងរោម្ចាស់កសិដ្ឋានផ្សេងខ្ញុំធានាឲ្យពេលខ្លះបងប្អូនទៅជួបម្ចាស់កសិដ្ឋានដែលធំចិញ្ចឹមដីរាប់ហិកតាហើយគេចិញ្ចឹមតែប្រមាណខែឬមួយក៏ប្រមាណឆ្នាំទេគេរីកប្រព័ន្ធណានៃហើយនិយាយថាពីគេរាក់តាក់នឹងរាក់តាក់លូខ្សែហើយល្អទៀតហើយនិយាយជាមួយយើងឡើងផ្អែមហើយឡើងត្រជាក់តែអ្នកខ្លះណាកសិដ្ឋានដែរប៉ុន្តែនេះកសិដ្ឋានតង់កស៊ូដូចខ្ញុំចេះឯងប្រហែលជា5 6អាងអញ្ចឹងទៅបាទកសិដ្ឋានដែរតែនិយាយរកពួកគាត់អឺដល់កដូចទៅសុំគាត់អញ្ចឹងយើងអត់មែនទៅយកលុយឲ្យគាត់យើងដូចទៅសុំគាត់អញ្ចឹងណាអញ្ចឹងបានខ្ញុំចង់បញ្ជាក់បងប្អូនថាប្រធានបទថ្ងៃនេះមើលប្រកងពេលយប់ប៉ុន្តែនិយាយបន្ថែមខ្លះខ្លះនិយាយបន្ថែមពួននឹងអ្នកដែលចង់ចិញ្ចឹមបងប្អូនបញ្ជាក់គំនិតបងប្អូនការគិតរបស់បងប្អូនថាមិនបាច់ខ្លាចចិត្តទេបងប្អូនចង់សួរអីសួរគេទៅហើយក៏រងទីថា2 3ថ្ងៃ3ថ្ងៃយូរបំផុតបើគេមើលហើយគេអត់ reply អូខេអានឹងគេរឹកហើយអញ្ចឹងបងប្អូនដូរកសិដ្ឋានតែខ្ញុំបញ្ជាក់
ខ្ញុំមិនចង់និយាយថាមិនលើខ្លួនឯងថាខ្ញុំរាក់ទាក់ទេគាត់ថាខ្ញុំនិយាយថាខ្ញុំមិនយកអាទម្លាប់ដែលខ្ញុំដើរទៅជួបជាមួយនឹងអ្នកមុនម្ចាស់កសិដ្ឋានមុនហ្នឹងយកមកដាក់ក្នុងខ្លួនទេមានន័យថាខ្ញុំយកអារម្មណ៍ខ្ញុំដែលថាចាប់ដើមដំបូងហ្នឹងមកធ្វើជាម្ចាស់កសិដ្ឋានវិញមានន័យថាយើងយកអារម្មណ៍ហ្នឹងចេះយកអារម្មណ៍យើងចេះយកអារម្មណ៍របស់គេមកដាក់អារម្មណ៍របស់យើងបើនិយាយខ្លីមួយម៉ាត់មិនចាំបាច់យើងទៅរੂចិញ្ចឹមបកងរੂអីយើងទិញស្អីក៏ដោយតែយើងទៅអ្នកលក់ធ្វើមុខកមកកមៅអ្នកលក់មិនចង់និយាយជាមួយយើងទិញបានតែម្ដងទេអូឈ្មោះអសរថៃម្នាក់នឹងខ្ញុំមានបកងលក់ទេ10គីឡូបាទមិនទាន់មានលក់ទេតិចទៀតបានមានលក់គំថា10គីឡូតែ3គីឡូមិនទាន់មានផងអត់ចេះមើលថៃទេនេះនេះ account ឈ្មោះថៃហ៎ប៉ុន្តែមួយទៀតខ្ញុំចង់ជម្រាបជូនបងប្អូនថាពាក់ព័ន្ធនឹងចិមពាក់ព័ន្ធនឹងចិមបងប្អូនដូចខ្ញុំឃើញហ៎តង់កស៊ូបងប្អូនតង់កស៊ូនេះយើងធ្វើអត់បានរួចខ្លួនទេយើងប្រើបានតែរយៈពេលខ្លីហើយការប្រមូលផលរបស់យើងក៏វាពិបាកដែរបើបងប្អូនធ្វើសាឡបងមើលអូខេធ្វើចោះតែបើបងប្អូនធ្វើជាអាជីពលុយគ្រប់គ្រាន់អាចធ្វើអាំងស៊ីម៉ងទៅរួចខ្លួនដើមទុនអញ្ចឹងខ្ញុំឆ្នៃធ្វើសិនតែប្រហែលជាតិចទៀតខ្ញុំក៏មិនទាន់មានលទ្ធភាពធ្វើអាងស៊ីម៉ងដែរខ្ញុំអាចធ្វើអាងថ្មីនៅខាងស្រះប្រើតង់កស៊ូដែរខ្ញុំអាចបានប្រើអសនេះទេខ្ញុំប្រើពួកតង់ស៊ូពួកខៀវបាទពួកខៀវនោះខៀវនោះតង់ខៀវនឹងដោយសារយើងខ្វះដើមអញ្ចឹងតែយើងធ្វើបែបនឹងឯងបងប្អូនអូអរគុណច្រើនបងប្អូនបានចូលមើលបាទអរគុណធំធំអរគុណបងប្អូនជួយសុំឲ្យបងប្អូនជួយសៀម្នាក់មួយផងអូអាខុនថៃថៅកែប្រកកអត់តន់ថៅកែទេឥឡូវជីងចក់បន្តិចទៀតបានថៅកែហ្នឹងប្រហែលជា3 4ឆ្នាំទៀតបានថៅកែឥឡូវកំពុងជីងចក់ហ្នឹងកូនជីងចក់ទេមិនមែនមេជីងចក់អានេះកូនជីងចក់កូនជីងចក់ផនសុរិនផនខ្ញុំចាអានប្រយពួកប្អូនខ្ញុំអានឈ្មោះគាត់អញ្ចឹងគាត់ជនជាតិថៃសុរិនផនសុរិនផននិយាយបងថ្លៃស្គាល់តើប៉ុន្តែមិនដឹងតែឈ្មោះអីអាខោននឹងដែលឈ្មោះបងថ្លៃស្គាល់តែអត់ញ័យអំពេចអីខ្ញុំស្គាល់ណាតែខ្ញុំអត់ញ័យខ្ញុំចង់និយាយឈ្មោះអខុនខ្ញុំមើលអត់ដាច់ព្រោះអសរថៃអត់ចេះអានខ្ញុំចង់និយាយបន្តពាក្យប៉ុននឹងការចិញ្ចឹមបើសិនជាបងប្អូនមានដីទំនេរអាចគិតមើលលេងបានណាតែបើបងប្អូនចិញ្ចឹមលក់យកពូជរយៈពេលនៃការចិញ្ចឹមវាអត់បានវែងប្រមាណទេបាទវាខ្លីឥឡូវនេះបងប្អូនថាតែគាត់ចិញ្ចឹមលក់ពូជប្រហែលជាអាចជួបបញ្ហាខ្លះពាក្យពត់នឹងលក់ពូជទៅបានតម្លៃថោកវាអត់បានថ្លៃដូចមុនណាអង្គរសម័យខ្ញុំចិញ្ចឹមដំបូងមកគ្រប់2000បាទ
មកគ្រាប់2000ទិញ200ក្បាលគេឲ្យលើសប្រហែលជា20ក្បាលឥឡូវប្រកង1 2000លេងមានហើយបងប្អូនណាប្រកងតូចតូចប្រព័ន្ធចុងចកាស់យើងអស់ថ្លៃបំផុតមួយតាម1000ទៅ1500អីទេបងប្អូនអញ្ចឹងមានន័យថាអ្នកដែលចិញ្ចឹមកម្រងថាចង់បានផលប្រយោជន៍ធំដូចយើងចាប់ដើមដំបូងដែលយើងទៅទិញគេមកគ្រាប់2000ហើយយើងគិតថាយើងចិញ្ចឹមបានពូជយើងនឹងលក់2000ដែរអានឹងខុសបងប្អូនពូអនាគតទីផ្សារយើងលក់ពោលក់កូនលក់ពូជអីលក់មេពងក៏ដោយលក់មេបាក៏ដោយមេស្អីក៏ដោយបាទប្រកងវាអត់ទៅបានថ្លៃទេអ្វីដែលគោដៅទីផ្សារយើងអនាគតគឺការលក់សាច់ណាលក់សាច់បងប្អូនយើងសាច់អានឹងអាចថាវាវែងបាទគោដៅរបស់យើងអត់សំទុះឆ្នាំបាយរបស់យើងអាជីពរបស់យើងនឹងវាបានអាយុវែងតែបើសិនជាយើងគោដៅរបស់យើងលក់ចាំយកកូនឲ្យលក់ឲ្យគេតអនាគតទៅកូនវាថោកឲ្យបងប្អូនប៉ុន្តែបើសិនជាបងប្អូនមានលទ្ធភាពផលិតកូនរហូតទៅដល់រាប់ម៉ឺនរាប់ពាន់ក្បាលមកក្នុងមួយខែមួយខែរាប់ម៉ឺនក្បាលអានឹងមានអីលក់តាមក្របតម្លៃត្រឹមតែ5 600ក៏យើងរកចំនួនបានគួរសមប៉ុន្តែពេលខ្លះវាអត់ងាយនឹងរੋអ្នកទិញច្រើនច្រើនដល់ថ្នាក់នឹងទេដោយសារគេក៏មានពូជហើយយើងក៏មានពូជអានេះសម្រាប់ទស្សនៈវិស័យរបស់ខ្ញុំមើលទៅមុខទៀតពាក់ព័ន្ធអាជីពមួយនេះបើសម្រាប់ខ្ញុំបងប្អូនខ្ញុំបញ្ជាក់អាជីពមួយនេះយើងទិញកូនគេតែដំបូងទេយើងទិញកូនគេតែដំបូងក្រៅពីនឹងយើងលេងយើងលេងទិញកូនគេទៀតហើយយើងចាប់ផ្ដើមមានកូនខ្លួនឯងពូជខ្លួនឯងអញ្ចឹងយើងឈប់ហើយអញ្ចឹងមិនថាយើងមិនថាគេទោះបីតម្លៃ6 7 8បាតក៏ដោយក៏យើងឈប់ទិញណាព្រោះយើងមានខ្លួនឯងទិញទៅអីទៀតហើយអាជីពមួយនេះបើយើងអត់ចេះផលិតកូនខ្លួនឯងទេវាអត់ចំណេញតែចាំតែទិញកូនគេកូនវាអត់ចំណេញវាអត់ចំណេញបាទវាអត់តែបើបងប្អូនមានដីបងប្អូនមានដីល្អដាក់ចោលទៅខ្ញុំហ៊ាននិយាយថាអនាគតទៅបងប្អូនលក់40000ខ្មែរយើងបងប្អូនលក់មួយគីឡូត្រឹមតែ40000ខ្មែរហើយយើងកាត់ងាប់ 50% ក្នុងស្រះបងប្អូនសល់ក៏2ដុល្លារកន្លះដែរហើយយើងកាត់ថ្លៃចំណីហើយនឹងថ្លៃកម្មករយើងទៅថាសល់បានមួយរៀលទៅចោះសល់តែតិចហើយក្នុងមួយឆ្នាំយើងប្រមូលផលមិនបាច់3ដងទេយើងប្រមូលតែ2ដងបានហើយអញ្ចឹង6ខែបើយើងធ្វើបានត្រឹម20000ការ៉េស្មើនឹង2ហិកតារបស់យើងដែរហើយស្មើនឹងដី12រៃក៏យើងរੋក្នុង6ខែហ្នឹងក៏បាន20000ដែរបងប្អូនអាហ្នឹងសម្រាប់យើងសម្រាប់យើងនេះណាបងប្អូនសម្រាប់យើងមានត្រឹម6រៃអស់សំទុះ12រៃមហិតតាមាន6រៃវាស្មើនឹងមហិតតា10000ការ៉េអញ្ចឹងគឺក្នុង6ខែយើងបាន20000ដុល្លារដែរឯបងប្អូនសាក់យក20000ដុល្លារចែកឲ្យនឹង6ខែមកខែឃើញប្រមាណ
ាហ្នឹងយើងគិតតម្លៃ10ដុល្លារណាបងប្អូនបាទអានេះយើងគិតតម្លៃ10ដុល្លារទេតែបើសិនជាយើងមិនលក់បានតម្លៃ10ដុល្លារណាពេលខ្លះយើងលក់បានតម្លៃ5 10អីចឹងទៅ5 10ដុល្លារអីចឹងទៅហើយស៊ូប្រហែលម៉ាការីចំណេញបានប៉ុន្មានបាទអរគុណបងបងលៀងលក់ម៉ូតូអរគុណបងកំពុងមើលហ្នឹងហើយបងប្អូនណាដែលមានចម្ងល់អាចស៊ូបានបើសិនជាសំណួរស្រាលសំណួររាកខ្ញុំឆ្លើយចេញតែបើសំណួរជ្រៅខ្ញុំឆ្លើយអត់ចេញទេអញ្ចឹងក៏យើងរកឃើញមួយការ៉េក៏សល់បានមួយរៀលហើយបងខ្ញុំគិតឲ្យទៀតបំផុតអាហ្នឹងយើងកាត់បកងងាប់ទៀតណាយើងកាត់បកងងាប់កាត់បកងងាប់ 50% បើឧទាហរណ៍ថាស្រះរបស់យើងហ្នឹងដាក់បកងបាន 3,000 ក្បាលហើយអញ្ចឹងរយៈពេល6ខែសល់បាន 1,500 ក្បាលចំណៃដាក់អស់ប្រមាណដកតាមនឹងទៅហើយបកងថ្លឹងមើលប្រមាណបកងបាន1គីឡូបើខ្ញុំយកចែកនឹង20ស្តង់ដាដែលគេហូបល្អខាងថៃគាត់ប្រាប់ខ្ញុំដែរគាត់ថា20បកង1គីឡូ20បកង1គីឡូនឹងយើងចាំ14ខែទេតែបើយើងចាំដល់6ខែអាហ្នឹងមិនមែន20 1គីឡូទេវាអាចត្រឹមតែ10ជាង1គីឡូហើយអញ្ចឹងវាកាន់តែបានលុយយើងច្រើនទៀតសូមឲ្យបងប្អូនជួយសៀខ្ញុំផងបងប្អូនជួយសៀម្នាក់មួយផងបាទដើម្បីឲ្យភេករបស់ខ្ញុំនឹងគេស្គាល់បានច្រើនព្រោះឥឡូវគេមិនសូវស្គាល់ទេបងប្អូនហ្នឹងឯងយើងដឹងថាធ្វើម៉េចឲ្យល្បីអញ្ចឹងខ្ញុំនិយាយពាក្យពន់បន្តនឹងការអញ្ចឹងអាសត្វមួយនេះបើសិនជាយើងមានដីអាចគិតមើលលេងៗបានដែរព្រោះផ្លិចខ្លួនយើងបានលុយយើងបាច់លក់ណាឆ្ងាយលក់ឲ្យតែអ្នកជុំវិញខ្លួនយើងហ្នឹងបាទលក់ឲ្យតែបងប្អូនចិត្តយើងហ្នឹង1គីឡូ 60,000 បងប្អូនធៀបជាមួយនឹងអាបកងហើយនឹងបកាមកអាបកងដៃវែងហើយនឹងបការងថ្ងៃបើអាល្អយើងទិញប្រហែលស្ទង់1គីឡូ 40,000 ហ្នឹងបាទទិញតាមផ្សារយើងក៏ដាក់កច្រែងលក់រងថ្ងៃហ្នឹងណាយើងដាក់មើលឥឡូវទិញមើលឥឡូវបាន1គីឡូ 40,000 ដែរបើអន់គេដូចជា1គីឡូ 30,000 ដែរហើយបកង1គីឡូអាធំធំគេដូចជា1គីឡូចូល 80,000 ឯងបាទ 80,000 ហើយអាអន់គេដូចជា1គីឡូ 60,000 ដែរឃើញទេហើយបកង class C តកកម្លឹងដឹងណារសជាតិណាអីចុះបើប្រៀបធៀបជាមួយបកងយើងនេះកំពុងតែរស់រវើកហើយចាប់ដាក់កច្រែងហើយថ្លឹងភ្លាមហើយយកទៅចង្អិនញ៉ាំភ្លាមមួយណាឆ្ងាញ់ជាងដែលឈ្នះបកងយើងឯងបកងយើងវាស្រស់ហ៎យកទៅតែសម្លាប់គ្នាភ្លាមមិនស្លាប់ដោយសារតកកដឹកពីថៃសំទុះអាបកងដៃវិញខ្ញុំនិយាយបកងដៃវិញយកពីថៃមកខ្ញុំមិនមែនប្រាប់ថៃទេអាបកងដៃវិញយកពីថៃមកហ្នឹងគឺវាអស់ជាតិហើយបាទតែខ្ញុំអត់ប្រាប់ថៃទេបើពាក់ព័ន្ធនឹងការបងគង់កម្មដែរយើងនេះអាបកងទៅគៀបក្រហមយើងនេះខ្ញុំបើកពងកញ្ចក់បន្តិចឃើញបងប្អូនខ្លះគាត់វេប្រហាថៃថាបកងយកពីថៃមកយកពីខ្មែរមកល្អវាយកវិថៃមកវាមិនល្អក៉ប៉ិតបើសម្រាប់ខ្ញុំវិញណាខ្ញុំមិនមែនថាកាន់ជើងសាសគេទេខ្ញុំចង់និយាយថាយើងកុំប្រអាប់គេអញ្ចឹងសួរថាតើណាដើមតោងដំបងជំហានដំបងហ្នឹងមិនថាអ្នកបាត់ដំបងមិនថាអ្នកណាទេដែលចាប់ដើមចាំបកងមុនហ្នឹងតើយកបកងពីណាមកយកបកងពីថៃមកហ្នឹងឯងតែពេលខ្លះអ្នកដែលចាប់ដើមមុនគេណាអ្នកវេប្រហាទៅថៃមុនគេណាហ្នឹងសិតតែគេហៅកពើខ្ញុំនិយាយឲ្យម៉ាត់យ៉ាងខ្លីសុតាខ្មែរយើងដឹងទៅអីចាត់ចែងរឿងបកងណាអត់ដឹងផងហ្នឹងយើងយកពីថៃមកទៅបើយើងចាប់ដើមបែកគំនិតអូអ្នកខ្លះគាត់ផ្លេចគុណថៃគាត់និយាយថាប
បកងហ្នឹងបកងខ្ញុំមិននិយាយបញ្ចេញឈ្មោះទេគាត់ថាខ្ញុំពេលខ្លះខ្ញុំស្ដាប់គាត់ទៅសំដីគាត់ដែរហើយពេលខ្លះគាត់ជាគ្រូគេដែរហ្នឹងណាតែខ្ញុំមិនបញ្ចេញឈ្មោះថាអ្នកណាទេតែបងប្អូនស្ដាប់ខ្ញុំទៅបងប្អូនយល់ក៏កាត់ន័យយល់ខ្លួនឯងទៅស្គាល់មនុស្សក៏ស្គាល់ទៅកសិករប្រមូលផលចង់ដឹងរបៀបចិញ្ចឹមអត់អីបងចាំឆាតហើយខ្ញុំផ្ញើវ៉យទៅបងបាទចាំឆាតអស់សំទោសនិយាយច្រឡំចាំឡាយហើយខ្ញុំខលទៅបងចាំខ្ញុំលំអិតពីពលរមៀននៃការចិញ្ចឹមប៉ុន្តែมันច្បាស់ 100% អាចស្រាប់បានបងអូខេហ្នឹងហើយអ្នកចិញ្ចឹមមុនហ្នឹងគាត់ទៅជាវ័យបហាគេវិញថាគេនឹងវាចេះយកពីថៃមកវាចេះវាចេះកាប៉ិតយើងចាប់ដើមដំបូងហ្នឹងយកពីថៃមកតើយើងយកពីណាយើងយកពីអូស្ត្រាលីឯងបកងអូស្ត្រាលីពូជអូស្ត្រាលីមែនប៉ុន្តែយើងមិនមែនយកពីអូស្ត្រាលីណាយើងយកពីថៃមកអញ្ចឹងយើងដឹងគុណគេយើងមិនបាច់ទៅវាបហាទៅបកងយកពីថៃមកសិតតែបកងវាចេះវាចោះបងប្អូនជឿតាមខ្ញុំទៅកុំតែជឿបើបងប្អូនចង់ដឹងស្គាល់ថៃទិញពីថៃមកសាក់មើលសូមស្រួលបានពូជល្អអញ្ចឹងសូមទទួលបានពូជល្អជាងទិញនៅខ្មែរទៀតខ្ញុំគ្រាន់បញ្ជាក់ប្រហែលជាជើងក្រោយខ្ញុំត្រូវការ 6,000 ទៀតប្រហែលជាខ្ញុំយកពីថៃខ្ញុំនិយាយត្រង់ខ្ញុំចង់ដឹងពូជថៃពូជថៃវាមិនមែនពូជចិញ្ចឹមបន្តគ្នាទេពូជថៃគឺពូជសុតរបស់គេនេះខ្ញុំចង់បញ្ជាក់ឡើងទៅនឹងបងប្អូនខ្លះខ្ញុំមិនមានបទពិសោធន៍ទេនឹងបកងព្រោះថាខ្ញុំរៀនបានជ្រៅជ្រះដែរមិនថាដល់បណ្ឌិតអីគេគាត់ថាចប់បញ្ញាអីគេដែរអញ្ចឹងការគិតរបស់យើងក៏វាមិនមែនថាខ្លីពេកយើងគិតឃើញសំខាន់រឿងអីគ្រប់បែបយ៉ាងទាំងអស់បងប្អូនលើការពិចារណាទេអានឹងសម្រាប់ខ្ញុំលើការពិចារណារបស់យើងទេបើសិនជាយើងគិតថាមិនយើងពិចារណាបន្ថែមទៅកុំទៅជឿសំដីអ្នកចិញ្ចឹមហ្នឹងតង់ខ្ញុំតង់គេមិនបាច់ទៅជឿខ្ញុំទេបងប្អូនមិនបាច់ជឿខ្ញុំទេបងប្អូនពិចារណាខ្លួនឯងគួរជឿមិនជឿយើងស្រាវជ្រាវពោលមានបន្ថែមខ្លួនឯងទេប៉ុន្តែបើខ្ញុំគិតចេះសម័យនេះហើយមិនបាច់ទៅកុហកអ្នកណាមិនបាច់ទៅកុហកគេទេនិយាយត្រង់បើដោយយើងធ្វើអីក៏ដោយមិនអាចកុហកគេទេគេដឹងខ្លួនចង់និយាយថាគេដឹងសម័យអ៊ីនធឺណិតឆ្នាំ2020ហើយជំងឺ COVID-19 ហើយមានណាគេភ្លើមិនដឹងនិយាយពាក្យអសរោះបន្តិចបងប្អូនដល់ពេលខ្លះទៅខ្ញុំស្ដាប់ YouTube ខ្ញុំស្ដាប់ការ live បងប្អូនអ្នកចាំមុនខ្លះគាត់និយាយបហាថៃពេកខ្ញុំដូចជាខ្ញុំមិនសែស្រឡាញ់ថៃទេប៉ុន្តែគាត់ថាយើងផ្លេចគុណគេចូលចិត្តប្រអប់ប្រអប់គេថាយកពីមកយកពីថៃមកចេះយកពីថៃមកចោះបកងខ្ញុំធានាល្អ 100% តែសួរដើមតងតើដើមតងដំបងយកពីណាបកងយកពីថៃមកហ្នឹងហើយតែបើណាគេយកពីប្រទេសអូស្ត្រាលីប្រាប់ខ្ញុំផងបាទហូបបងហូបមុនហើយបងបើណាគេយកពីប្រទេសអូស្ត្រាលីមកប្រាប់ខ្ញុំផងបងប្អូនវាមានដែរមិនមែនថាខ្ញុំមើលមិនឃើញចំណុចអវិជ្ជមានរបស់ខាងប្រទេសគេទេប៉ុន្តែវាមានតិចតួចតែយើងចូលចិត្តយកមកញ៉ៃក្តោបទាំងអស់អ្នកខ្លះក៏គាត់ខូចចឹងទៅក៏ផ្ញើបកងងាប់មកអានឹងវាមានខ្ញុំទទួលស្គាល់ថាវាមានមែនវាណាគេផ្ញើបកងងាប់មកចឹងទៅអានឹងក៏ទៅជីវ័យបហាពួកគាត់អ្នកថៃទាំងអស់គ្នាចឹងដូចជាផ្លេចគុណគាត់ហ្នឹងហើយបងប្អូនខ្ញុំនិយាយរឿងតប៉ែបន្តិចបងប្អូនសុំទោសគេគាត់ថាសវឹងទឹកមាត់ទាំងខ្ញុំមានអីច្រើនទេខ្ញុំក៏ចង់បានឲ្យឃើញបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាធ្វើអីមួយចង់ចេះជួយគ្នាទៅវិញទៅមកអញ្ចឹងណាកុំឈ្នាននេះគ្នាកុំប្រអាប់គ្នាថឹងអ្នកឯងទិញពីគេថោក